បាទនេះគឺជាសតិតិបន្ថែមបាទតាក់ទងទៅនឹងបទពិសោធន៍ប្រកួតទាំងអាយុទាំងទម្ងន់ជាទីគោរពនិងជាទីមេត្រីបាទស្វាគមន៍មកកាន់ការប្រកួតជាបន្តទឹកទី3ហើយបាទលឿនមែនទែនបាទហានុបាទគឺគាត់ចូលបោះជង្គង់បាទចូលបោះជង្គង់នេះជង្គង់ឆ្វេងបាទតែភក្ត្រាបាទជង្គង់ក៏បោះកែងក៏ទៅដែរជនជាទីគោរពនិងជាទីមេត្រីបាទរូបភាពយឺតបាទខ្ញុំចាំមើលតែរូបភាពកន្លែងដែលបាទកែងបកសក់ស្លាបរបស់សុភត្រាទេបាទមិនដឹងថាក្រុមការងារចាប់បានឬក៏អត់បាទជង្គង់បោះញាក់មួយមួយបាទរបស់ហានុបាទពិតជាបាទខ្ញុំមើលទៅនេះលឹបអូយបាទស្នេហ៍ពិសេសសេចក្ដីជនជាទីគោរពនិងជាទីមេត្រីស្វាគមន៍មកកាន់ការប្រកួតទឹកចុងក្រោយបាទពីមួយទឹកទៅមួយទឹកបាទអ្នកទាំងពីរកំពុងតែសន្សំពិន្ទុបាទពីចៅក្រមទាំង5រូបបាទនៅក្នុងការបាទចង់ទទួលជ័យជំនះបាទរៀងខ្លួនបាទអ្នកបន្ទាយមានជ័យប៉ះអ្នកកណ្ដាលក៏ក្រើកសង្វៀនបាទនៅព្រៃភ្នៅ បង្គោលខៀវរីគីដានសុភត្រាអ្នកគណៈកបង្គោលខំថាសវណ្ណនុដល់បន្ទូ បាទរបស់សាទរផងដែរបាទដល់រីគីដានសុភត្រាបាទនៅក្នុងការយកឈ្នះបន្ទូ